សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel សម្បត្តិនិយាយរឿងខ្មោចហើយនេះគឺជា Channel ថ្មីរបស់ Admin ណាដែល Channel ចាស់របស់ Admin ហ្នឹងគឺវាត្រូវបានជាប់របស់ក្រុមហ៊ុន YouTube ណាអញ្ចឹងនេះគឺជា Channel ថ្មីរបស់ Admin មួយទៀតហើយនេះគឺជាវីដេអូទី1ដែល Admin បានធ្វើឡើងណាអញ្ចឹងបើ Admin និយាយទៅខុសឬក៏ប្រើពាក្យពេចន៍មិនសមរំណាមួយក៏សូមបងប្អូនអ្នកនរគ្នាហ្នឹងណាខន្តីអភ័យទោសឲ្យ admin ផងណាព្រោះ admin អត់ដែលនិយាយចេញមុខមាត់អញ្ចឹងណាធ្លាប់តែនិយាយrecord សំឡេងអីអញ្ចឹងទៅអញ្ចឹងយើងចូលមកស្ដាប់សាច់រឿងរបស់គាត់ដែលសាច់រឿងរបស់គាត់ហ្នឹងណាគឺគាត់បានទៅលេងនៅផ្ទះយាយរបស់គាត់នៅឯស្រុកណាដែលកំឡុងពេលដែលគាត់ទៅលេងនៅផ្ទះយាយរបស់គាត់ហ្នឹងគឺគាត់បានជួបហេតុការណ៍រគួរឲ្យខ្លាចមួយអញ្ចឹងគាត់ថាហេតុការណ៍ដែលគាត់បានជួបប្រទេសហ្នឹងណាគឺគាត់មិនបានជួបពេលយប់នោះទេគឺគាត់បានជួបហេតុការណ៍ហ្នឹងកំឡុងពេលថ្ងៃនិងពេលល្ងាចណាពុកម៉ែបងប្អូនហើយហេតុការណ៍ហ្នឹងវាពិតជាគួរឲ្យខ្លាចខ្លាំងមែនតើអញ្ចឹងមកចង់ដឹងថាហេតុការណ៍ដែលគាត់បានជួបប្រទេសហ្នឹងវាគួរឲ្យខ្លាចខ្លាំងកម្រិតណាហើយហេតុការណ៍ដែលគាត់បានជួបប្រទេសហ្នឹងវាយ៉ាងម៉េចខ្លះកុំឲ្យខាត់ពេលយូរយើងចូលទៅស្ដាប់សាច់រឿងរបស់គាត់ទាំងអស់គ្នាប៉ុន្តែក៏មុននឹងចូលទៅស្ដាប់សាច់រឿងរបស់គាត់ហ្នឹង admin ក៏សូមឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចូលមកស្ដាប់នៅក្នុង channel ថ្មីរបស់ admin ហ្នឹងក៏សូមឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងកុំភ្លេចជួយចុច subscribe ហើយនឹងដាក់រូបកណ្ដឹងដល់ channel ថ្មី admin ម្នាក់មួយផងដើម្បីទទួលបាននៅរាល់វីដេអូថ្មីរបស់ admin ដែលបាន upload ចូលទៅណាហើយបងប្អូនទាំងអស់គ្នាហ្នឹងកុំភ្លេចជួយចុចcomment នៅក្នុងវីដេអូហ្នឹងម្នាក់មួយផងដើម្បីឲ្យ admin ដឹងថាពុកម៉ែបងប្អូនទាំងអស់គ្នាដែលគាត់បានចូលមកស្ដាប់ហ្នឹងថាតើពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងមកពីខាងខេត្តណាអញ្ចឹងណាពុកម៉ែបងប្អូនតោះអញ្ចឹងកុំឲ្យខាត់ពេលយូរយើងចូលទៅស្ដាប់សាច់រឿងរបស់គាត់ទាំងអស់គ្នារឿងរ៉ាវនឹងផងដែរគឺវាបានកាត់ឡើងកាលពីឆ្នាំ2017ណាហើយគឺរឿងរ៉ាវរបស់ប្អូនស្រីម្នាក់ដែរប្អូនស្រីម្នាក់ហ្នឹងគឺគាត់មានឈ្មោះថាប្អូនដាដែលប្អូនដាគាត់ថាកាលពេលដែលគាត់បានជួបរឿងរ៉ាវហ្នឹងគឺគាត់មានអាយុខ្ទង់18 19ឆ្នាំណាបងប្អូនទាំងអស់គ្នាហើយប្អូនដាហ្នឹងគាត់គឺជាអ្នករស់នៅក្នុងខេត្តមួយណាអញ្ចឹងគាត់ថាមានពេលមួយហ្នឹងមីងរបស់គាត់ដែរមីងរបស់គាត់ហ្នឹងគឺស្ថិតនៅក្នុងខាងក្រុងអរិយស័ព្ទណាបងប្អូនទាំងអស់គ្នាហើយគាត់នៅជាមួយនឹងយាយរបស់គាត់ដែរអញ្ចឹងពេលហ្នឹងមីងរបស់គាត់ដែលគាត់រស់នៅក្នុងក្រុងអរិយស័ព្ទហ្នឹងគឺគាត់មានការរវល់ការងាររបស់គាត់ណាអញ្ចឹងគាត់ក៏បានទេទៅកាន់ម៉ាក់របស់ប្អូនដាហ្នឹងអញ្ចឹងគាត់ប្រាប់ថាគាត់ហ្នឹងគឺត្រូវមានការរវល់ទៅធ្វើការនៅភ្នំពេញហ្នឹងប្រហែលជា2 3យប់បានគាត់ត្រឡប់មកផ្ទះរបស់គាត់វិញអញ្ចឹងក៏គាត់បានឲ្យម៉ាក់របស់ប្អូនដាហ្នឹងឲ្យប្អូនដាហើយនឹងបងប្អូនរបស់គាត់ហ្នឹងឲ្យគាត់ហ្នឹងមកជួយមើលយាយមើលអីណាព្រោះគាត់ថាពេលហ្នឹងគឺគាត់នៅតែ2នាក់ម្ដាយរបស់គាត់នៅខាងក្រុងអរិយស័ព្ទហ្នឹងទេអញ្ចឹងក៏ពេលគាត់ទៅធ្វើការហ្នឹងគឺអត់មានណាគេនៅមើលថែយាយគាត់ក៏បានឲ្យប្អូនដាហ្នឹងហើយនឹងបងប្អូនរបស់គាត់ហ្នឹងមកជួយមើលយាយប្រហែលជា2 3ថ្ងៃហ្នឹងគាត់នឹងត្រឡប់មកវិញហើយអញ្ចឹងពេលហ្នឹងប្អូនដាគាត់ក៏ឮម៉ាក់គាត់និយាយប្រាប់អញ្ចឹងហើយគាត់ក៏អត់មានគិតគូរអីយូរដែរគាត់ហើយនឹងបងប្អូនរបស់គាត់ម្នាក់ទៀតហ្នឹងដែលជាបងស្រីរបស់គាត់ហ្នឹងក៏បាននាំគ្នាឡើងពីខេត្តមកហ្នឹងមកលេងផ្ទះយាយរបស់គាត់ផងណាមួយប្អូនដាហើយនឹងបងរបស់គាត់ហ្នឹងពួកគាត់ហ្នឹងក៏ខានមកលេងផ្ទះយាយរបស់គាត់ហ្នឹងក៏វារៀងយូរគួរសមដែរអញ្ចឹងក៏គាត់ដោយថាឮម៉ាក់របស់គាត់និយាយប្រាប់អញ្ចឹងទៀតទៅប្អូនដាហ្នឹងគាត់ក៏អត់មានប្រកែកដែរគាត់ក៏ដោយថានាំគ្នាមកលេងនៅផ្ទះយាយរបស់គាត់ផងណាពួកគាត់នឹកយាយហើយគាត់ខានមកលេងផ្ទះយាយគាត់រៀងយូរដែរអញ្ចឹងក៏គាត់ឡើងពីខេត្តហ្នឹងមកលេងនៅផ្ទះយាយរបស់គាត់នៅខាងក្រុងអរិយស័ព្ទហ្នឹងប៉ុន្តែនៅពេលដែលគាត់មកដល់កន្លែងផ្ទះយាយរបស់គាត់ហ្នឹងពេលហ្នឹងគាត់ថាខ្ទង់ពេលដែលគាត់មកដល់ហ្នឹងគឺខ្ទង់ប្រហែលជាម៉ោង2ជាងម៉ោង 7:30 រសៀលពេលថ្ងៃហ្នឹងណាបងប្អូនប៉ុន្តែដល់ពេលគាត់មកដល់ហ្នឹងមីងរបស់គាត់ដែលនៅផ្ទះហ្នឹងគាត់ក៏បានចេញពីផ្ទះហ្នឹងទៅធ្វើការនៅភ្នំពេញចំនួន 2 3 ថ្ងៃប៉ុន្តែដល់ពេលដែលប្អូនស្រីដាហើយនឹងបងរបស់គាត់ហ្នឹងមកលេងផ្ទះយាយរបស់គាត់ភ្លាមហ្នឹងពេលគាត់មកដល់ហ្នឹងណាបងប្អូន
dây là bo ở ổn đa đó á quạt các bạn phẹp ổn đa thành trẻ cầm oi phụ quạt từng pi nè đó á mùi tắc dục ấy oi pe là nghĩ mỏng buôn mỏng prang mấy nắng oi phụ quạt nó phải nhà mùi tắc mùi ấy tư phụ quạt tha đam chơi nó hàng khối tia là bo quạt đó á nó đam khổm đam chơi đam chơi đó á phong mang bồn cứ miền phnou pi có tha nơi cái lại đó á cứ oi phụ quạt nó phải giải anh tư chứ quạt khoản thành gì chẳng phẹp từ căn ổn đa tê chẳng ổn đá cả quạt dối lắm phong mang bồn dân nó không thay năng nó bây đẹp bột đa quạt mà đo te dây là bọc quạt hơi hay bây năng dây là bọc quạt bàn đam quạt chân ấy hơi chân tiết tới quạt cỏ đôi tha quạt cỏ vô quạt cỏ đắng á cho tha bây năng tung và hai chìa màu chất phèm là nghiệt ở bong xây là bọc quạt đó có ban mũi tắc mũi ấy nó khang ở khổm te nắng á hay có tha cái lại mũi tắc cái lại te dây là bọc quạt đó cứ nơi cái ba cái lại đám chơi nơi đám chơi năng hay là miền phno miền ấy nắng á mà vốn hay có tha áp để bong xây để bọc quạt bong tầm mũi tắc mũi ấy nắng bong xây để bọc quạt mũi tắc mũi ấy hái bong xây để bọc quạt nó có ban lang từ lợp tia dây để bọc quạt từ giang pe nó bồn đá quạt có ban mà mũi tắc mũi ấy mà đong nơi cái lại nơi khổm tia nắng có tha cầm long pe nó cứ tung mau bay chỉ chất phèn người thì quạtกับbong tầm mũi tắc sọc sọc nó hay quạt cái tha pe để quạt mà đo phim nó dây để bọc quạt bắt đam quạt thả quạt mũi tắc là nghĩ nó quạt có ban thưa tam bắt đam dây để bọc quạt đó nè chả pe quạtกับbong tầm mũi ấy hơi nữa mũi tắc cả chất hơi nữa na phong mai phong sạp là pe quạtกับbong tầm đu tắc vô mà mũi nữa quạt có ban nghĩa từ cho mà cái lại đam chơi nữa na phong mai phong đọc pe quạt nghĩa từ pe nữa bộ na quạt cứ ban khơi nhà rì mà nèกับbong tao tròn coไปvua nơi lừa đam chơi nữa hay có tha pe để quạt ban khơi pe nữa bộ na cứ quạt lằng keng nơi cái lại cho mũi tắc năng mỏ na phong mai phong hay quạt tắc quạt khơi cho ai sập hiệp nữa cứ biết tha mau những việc đối tha việc mà hai cái quạt khơi nhập pe là nghiệt năng mỏ na việc phải chúa coไปเลือกไหลดำเชิญนั่งยัวตื้อยัวมาหากว่าทาไปนะโอ้นะคือกวดเพย์คล้ายคลั่งเหมือนเดิมกวดกับบ้านโดยทาแต่ละอากาตะกาไอ้ดังโตให้กวดโกโดยทากวดเพย์ไปจ้ะกวดกับสตูหดล้างเลือบเตี้ยเย่ดอกกวดเติมเยอะดอกไปกวดหดล้างเลือบเตี้ยเย่ดอกกวดนึงเย่ดอกกวดนั่นก็กวดซัวทามีหนึ่งไอ้แมนโอ้นะกวดกับบ้านโดยทากวดแผบเย่ดอกกวดนะถ้ากวดกับปุ้งแต่มุ้งจังกวดคืนkhông mau xây nơi lại đam chơi đang bị cái bông tròn co chẳng á cho đọcไปquạt khơi để trái quạt huyện phơi huyện khai chẳng quạt các bạn đọt sải co quạt sải co pre nắng á ao từ bọn đa quạt bẹ từ chúng ta pe để quạt bẹ tới quạt có hiện mẹ rắm thay hiện bật phơi bật khai chứ nè chả pe để quạt bật phơi bật khai chẳng hay á mà tu khỏi màu nắng á dây là bọc quạt nắng đối theo quạt có đối theo quạt hiệnบุกวัดtayแต่เนื้อสกแสสกเองจังอะบุกวัดตลบแต่หกใบเปหรืองี้เปเองจังตื้อผู้โดยสารแต่ตลบกวัดจังนะกวัดก็หกใบให้จังตื้อเปแต่เย่ดับกวัดหกใบให้ปนด้าให้นังบอลใส่ดับกวัดนะก็น้อมคณีหกใบเนื้อขอเย่ดับกวัดนะบุกกระทาไปนังไอเย่ดับกวัดนังหกใบภาษาไอมนจังนะบัดบุกกวัดนังหกใบตามก่อยเจ้าเปนังเปแต่บุกกวัดกับปงแต่หกใบในเหลือเตี้ยนังdây là một quạt nắng có quạt bàn đa một hẹp ổn đa thành tre ao giờ ổn đa nắng lang tự bật uôi tư phụ có thà pe ai quạt lang tự bật uôi nắng uôi để quạt thử tự bật nắng nắp phong ma bốn cứ uôi nắng bị bay một tới trăm mà lại đam chơi nằng cho quạt thà pe để quạt ngớp lang bị hậu bay nắng bầm rong đa tự bật uôi nắng pe để quạt đa tự đó chất lại uôi nắng hói nắp phong ma bốn srap tự pe nắng ổn đa quạt hiệp nắng bật uôi nắng cứ quạt bàn khơi tha miền khăm oi sấy mà nè vì cái bông ta cho nó các ba cái lại pano bồ ra nó khổm đám sấy đó hay vì có tha bên nó vì cái bông ta cho hai nhá vì cho bọn này hai bọn na quạt cái bông ta nơi lửa tia nữa nè họ có tha bên nó cứ tung mau hai chia chất vào môi lần gì chứ nó bông mai bọn vì bà hai luôn ở bọn đa quạt khơi nhá hay có tha vì bọn này hai bọn đa hai vì nhâm vì anh chẳng nè bọn ta sập hiệp để bọn đa quạt khơi nó bên nữa nơi vì lăng có hôm thay tay mà đâu hay có tha vì bọn này hai quạt bên đó xếp tao mà tu khối máu á các ba là bảo viên bị ban thềไปเลยcác ba mà lừa đây món á hay có tha pe để quạt ban khơi pe năng hói á bọn nó cứ quạt rất tập phê rất tập khai tiện hay pe năng quạt có ban tiên bộ những bật thuê từ hay có tha pe năng quạt quạt ban do riêng này quạt ban chuột năng do tên dây phẹp dây đã bao quạt đây có tha pe năng dây đã bao quạt phẹp quạt lang tại bật bộ năng á cứ dây đã bao quạt nó đa tới sầm rà này do có tha nó pe pe để quạt ban đào màu cùi hộp bài với nhá pe nó cứ quạt phơi khai khai mình tên hay bông say là bao quạt để quạt bông tầng cùi hộp bài giờ mỗi khi nó
ពេលហ្នឹងគាត់ឃើញថាបងអូនដាគឺគាត់មានអាការៈដូចថាគាត់រៀងភ័យរៀងខ្លាចរៀងដូចថារៀងញ័រណាអញ្ចឹងពេលហ្នឹងបងរបស់គាត់ក៏ដឹងដែរថាបងអូនរបស់គាត់នឹងបានឃើញអីអញ្ចឹងណាអញ្ចឹងនៅយប់ថ្ងៃហ្នឹងផងដែរបងអូនដាហើយនឹងបងរបស់គាត់ណាគាត់ក៏នាំគ្នាសម្រាកនៅលើផ្ទះយាយរបស់គាត់ហ្នឹងណាប៉ុន្តែគាត់ថាយប់ហ្នឹងគឺគាត់អាចបានជួបហេតុការណ៍ឬក៏គាត់ឮសំឡេងចម្លែកអីចេញមកពីកន្លែងដាំជ្រៃនៅខាងក្បែរផ្ទះយាយរបស់គាត់ហ្នឹងទេរហូតដល់ស្អែកឡើងនៅពេលព្រលឹមឡើងមកដល់ហ្នឹងយាយរបស់គាត់ហ្នឹងក៏បានដាស់ពួកគាត់ដើម្បីឲ្យពួកគាត់ហ្នឹងងើបពីព្រលឹមងើបអីអញ្ចឹងណាដើម្បីឲ្យពួកគាត់ហ្នឹងរកអីញ៉ាំអីអញ្ចឹងទៅរហូតមកដល់ពេលថ្ងៃហ្នឹងពេលថ្ងៃបងអូនដាហើយនឹងបងស្រីរបស់គាត់ហ្នឹងពួកគាត់ក៏នាំគ្នាចុះមកអង្គុយនៅខាងក្រោមផ្ទះយាយរបស់គាត់ណាគាត់ថាពេលហ្នឹងពួកគាត់អង្គុយនៅក្រោមផ្ទះហ្នឹងកំពុងតែអង្គុយហូបស្វាយហូបម្ជូរហូបអីហ្នឹងណាស្រាប់តែពេលហ្នឹងពីរនាក់បងប្អូនរបស់គាត់ហ្នឹងកំពុងតែអង្គុយនៅក្រោមហ្នឹងយាយរបស់គាត់តែពេលដែលគាត់បានមកដល់ផ្ទះដំបងហ្នឹងយាយរបស់គាត់ផ្ដាំថាឲ្យគាត់នឹងប្រយ័ត្នប្រយែងឲ្យគាត់នឹងបញ្ញាមួយទឹកមួយអីប្រញាប់ដូចថាកុំឲ្យមួយទឹកអីនៅយូរអញ្ចឹងណាបងប្អូនព្រោះគាត់ប្រាប់ថាអាកន្លែងដើមជ្រៃហ្នឹងវាមានភ្នោបុរាណពីរហ្នឹងគាត់ថាកន្លែងហ្នឹងគឺមានខ្មោចលងអីអញ្ចឹងណាប៉ុន្តែគាត់ដឹងថាកន្លែងហ្នឹងវាមានខ្មោចលងហើយប៉ុន្តែអត់ដឹងមិនទេថាចិត្តរបស់បងអូនដាគាត់ដឹងថាកន្លែងហ្នឹងមានខ្មោចលងគឺរបៀបថាគាត់អត់ចង់មើលទេប៉ុន្តែគាត់ដូចថាគាត់ហ្នឹងដូចមានអីទាញភ្នែកឲ្យគាត់ហើយនឹងបងរបស់គាត់ហ្នឹងឲ្យងាកទៅមើលអាកន្លែងដើមជ្រៃហ្នឹងប៉ុន្តែដល់ពេលគាត់ងាកទៅអាពេលដែលគាត់កំពុងតែអង្គុយហូបស្វាយហូបអីហ្នឹងពីរអ្នកគាត់គឺបានឃើញខ្មោចកំពុងតែឈរនៅកន្លែងភ្នោហ្នឹងវាឈរតាំងពីថ្ងៃហ្នឹងហ្មងណាបងប្អូននិយាយទៅគឺខ្ទង់ប្រហែលជាម៉ោង2ម៉ោង3អាសៀលពេលថ្ងៃហ្នឹងគឺវាបានឈរវារោបសហើយវាឈរនៅក្បែរកន្លែងភ្នោហ្នឹងវាឈរមកមើលបងអូនដាហើយនឹងបងស្រីរបស់គាត់នៅក្រោមផ្ទះហ្នឹងវាឈរមើលមកទាំងដូចថាទាំងមើលទៅគួរឲ្យខ្លាចហ្មងណាហើយភ្នែករបស់វាឡើងក៏ហោមគួរឲ្យខ្លាចខ្លាំងមែនទែនហើយវាឈរងាកមកមើលពួកគាត់ហ្នឹងហើយគាត់ថាបងដាហើយនឹងបងរបស់គាត់ឃើញអញ្ចឹងហើយពួកគាត់ទាំងពីរនាក់ហ្នឹងគឺភ័យខ្លាចខ្លាំងមែនទែនព្រោះគាត់ថាអាកំឡុងពេលដែលពួកគាត់ងាកទៅស្របគ្នាហ្នឹងសកម្មភាពដែលពួកគាត់បានឃើញនៅពេលហ្នឹងវាឈរសម្លឹងមកមើលពួកគាត់ទាំងគួរឲ្យខ្លាចហើយគាត់ថាកំឡុងពេលដែលឈរហ្នឹងវាស្រាប់តែធ្លាក់ក្បាលចេញពីលើស្មាវាណាហើយគាត់ថាពួកគាត់បានឃើញអញ្ចឹងហើយបងអូនដាហើយនឹងបងស្រីរបស់គាត់គឺពួកគាត់អត់ហ៊ានសម្រាកនៅផ្ទះយាយរបស់គាត់នឹងទៀតទេគឺគាត់សុំយាយរបស់គាត់នឹងគឺថាបញ្ញាប់ទៅផ្ទះវិញណាព្រោះគាត់ថាពួកគាត់អត់ហ៊ាននៅនឹងទៀតណាព្រោះពួកគាត់ខ្លាចខ្លាំងមែនទែនព្រោះគាត់ថាពេលដែលគាត់ងាកទៅកន្លែងដើមជ្រៃហ្នឹងអាក្រោមដើមជ្រៃវាមានភ្នោខ្មោចហ្នឹងពេលដែលគាត់ងាកទៅគឺគាត់តែងតែជួបតែងតែឃើញសកម្មភាពដែលគួរឲ្យខ្លាចព្រោះគាត់ថាវាថាបើឡងពេលយប់ទៅវាមិនសូវជាខ្លាចដូចថាដូចពេលថ្ងៃណាប៉ុន្តែពេលនេះដូចថាទាំងថ្ងៃហ្នឹងគឺវាបង្ហាញឲ្យពួកគាត់ឃើញស្រស់ហ្មងណាអញ្ចឹងពេលហ្នឹងបងអូនដាហើយនឹងបងស្រីរបស់គាត់ពួកគាត់ក៏បាននាំគ្នាសុំយាយរបស់គាត់ហ្នឹងទៅផ្ទះវិញណាអញ្ចឹងពេលហ្នឹងយាយរបស់គាត់ក៏ដូចថាក៏ប្រាប់ឲ្យពីរនាក់របស់គាត់ហ្នឹងទៅផ្ទះទៅអីវិញចឹងទៅហើយគាត់ក៏បានទេទៅកាន់កូនរបស់គាត់ដែលធ្វើការនៅពេញហ្នឹងឲ្យគាត់នឹងមកផ្ទះមើលអីវិញចឹងណាប៉ុន្តែគាត់ក៏បានប្រាប់រឿងរ៉ាវអំពីកន្លែងដើមជ្រៃហ្នឹងដែលក្រោមដើមជ្រៃនឹងមានភ្នោបុរាណហ្នឹងតែគាត់និយាយប្រវត្តិកន្លែងហ្នឹងថាចេះកាលពីដូចថាកាលពីជំនាន់មុនហ្នឹងអាកន្លែងដើមជ្រៃហ្នឹងដំបូងគឺអត់មានភ្នោអត់មានអីនោះទេប៉ុន្តែគាត់ថាមានពេលមួយហ្នឹងគឺមាននារីម្នាក់ដូចថាយើងវ័យចំណាស់ដែរណាប្រហែលជាខ្ទង់អាយុប្រហែលជាខ្ទង់40ជាង50ហ្នឹងក៏បានមកចងកសម្រាប់ខ្លួននៅកន្លែងដើមជ្រៃហ្នឹងណាអញ្ចឹងក៏ដូចថាអ្នកភូមិពេលដែលគាត់បានដើរកាត់មកដល់កន្លែងដើមជ្រៃហ្នឹងពួកគាត់ក៏បានឃើញមានគេចងកកន្លែងដើមជ្រៃហ្នឹងហើយអត់ដឹងថាសាច់ញាតិហ្នឹងមកពីខាងណាមកពីខាងណីទេរបៀបថាមិនមែនជាអ្នកភូមិដែលរស់នៅហ្នឹងណាចុងពេលហ្នឹងអ្នកភូមិគេក៏បាននាំគ្នាធ្វើភ្នោមួយនៅក្រោមដើមជ្រៃហ្នឹងហើយកន្លងទៅប្រហែលជាបានជិត2ខែក៏មានក្មេងស្រីម្នាក់ដែលត្រូវជាសាច់ញាតិរបស់អ្នកដែលគេបានចងកសម្រាប់ខ្លួនហ្នឹងក៏បានមកចងកនៅកន្លែងដើមជ្រៃហ្នឹងសម្រាប់ខ្លួនដែរអញ្ចឹងនៅពេលហ្នឹងអ្នកភូមិក៏គាត់បានឃើញថាមានក្មេងស្រីម្នាក់ហ្នឹងបានមកចងកទៅ
ពួកគាត់ក៏បាននាំគ្នាសង់ភ្នោរៀបអីនៅក្រុមណាមជ័យហ្នឹងដាក់នៅក្បែរកន្លែងយាយរបស់គាត់ហ្នឹងទៅចឹងគាត់ថាក្រោយពីមានគេមកចងកនៅក្រុមដើមជ្រៃហ្នឹងហើយរឿងរ៉ាវចម្លែកក៏ចាប់ផ្ដើមកាត់ឡើងនៅក្នុងភូមិរបស់ពួកគាត់ណាគាត់ថាមានពេលមួយហ្នឹងពេលដែលអ្នកភូមិពួកគាត់បានដើរកាត់កន្លែងដើមជ្រៃហ្នឹងគាត់ថាពេលថ្ងៃពួកគាត់ក៏បានជួបខ្មោចក្មេងដែលគាត់បានមកចងកសម្រាប់ខ្លួននៅកន្លែងហ្នឹងគឺពួកគាត់បានឃើញពេលថ្ងៃតែម្ដងជាងក្រោយពីគាត់បានឃើញហេតុការណ៍ហ្នឹងហើយអ្នកភូមិក៏ចាប់ផ្ដើមនាំគ្នាផ្អើលថានៅកន្លែងដើមជ្រៃហ្នឹងពួកគាត់បានឃើញខ្មោចស្រីចងកសម្រាប់ខ្លួននៅកន្លែងហ្នឹងណាក្រោយមកទៀតនៅពេលដែលអ្នកភូមិគាត់បានដើរកាត់កន្លែងហ្នឹងពួកគាត់តែងតែដូចថាខ្លាចកន្លែងហ្នឹងពួកគាត់ថានៅកន្លែងដើមជ្រៃហ្នឹងមានភ្នោបុរាណហ្នឹងគឺតែងតែមានខ្មោចលោមិនថាចាស់មិនថាខ្មោចក្មេងទេគឺតែងតែបង្ហាញរូបភាពឬក៏បង្ហាញជាសម្លេងឲ្យគេឃើញឲ្យគេឮពេលដែលណាគេដើរកាត់នៅកន្លែងដើមជ្រៃហ្នឹងគឺគាត់តែងតែឮសម្លេងឬក៏តែងតែឃើញរូបភាពមានគេមកចងកនៅលើដើមជ្រៃហ្នឹងតែម្ដងហើយគាត់ថាពេលដែលអ្នកដើរកាត់កន្លែងហ្នឹងគឺគាត់តែងតែខ្លាចរអានៅកន្លែងហ្នឹងខ្លាំងមែនទែនអញ្ចឹងសាច់រឿងរបស់ប្អូនដាដែលគាត់បានជួបប្រទះនៅកន្លែងពេលដែលគាត់ទៅលេងយាយរបស់គាត់ហ្នឹងគឺមានតែប៉ុណ្្នឹងទេហើយអត់មានក៏សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលខំចំណាយពេលស្ដាប់សាច់រឿងរបស់មានដែលមានបានយកមកនិយាយណាហើយប្រសិនបើអត់មាននិយាយទៅខុសឬក៏ប្រើពាក្យពេចន៍មិនសមរម្យខុសត្រង់ចំណុចណាមួយក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងខន្តីអភ័យទោសមកដល់មានផងណាហើយប្រសិនបើបងប្អូនទាំងអស់គ្នាស្រឡាញ់ពេញចិត្តនៃការនិយាយរឿងរបស់មានកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងដល់ Channel មានមួយផងដើម្បីទទួលបាននូវវីដេអូរាល់ពេលដែលមានបានអាប់ឡូតទៅណាហើយជាចុងក្រោយមានតែពាក្យថាអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសំណាងល្អសុខភាពល្អហើយសម្រាប់វីដេអូរបស់យើងនៅថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេ